លែងហូរស្មៃគ្នាប៉ុន្តែសម្រាប់ទេជាអត់ស្មើទេបាទមានតែអ្នកឈ្នះហើយនិងអ្នកចាញ់មានតែអ្នកបាន3បន្ទុកមានតែអ្នកបាន1បន្ទុកឥឡូវនេះក្តាប់បន្ទុកលោកកញ្ញាក្តាប់ពោទៅហើយបាទលោកកញ្ញាក្តាប់ពោទៅហើយទៅអាចចាក់មួយទៀតបាទឥឡូវបាទអូខេចែករំលែកយើងត្រូវតោះតាមប្រហោះទីសម្រាប់អ្នកទាំងពីរបាទម្នាក់បែកម្នាក់ទៀតអត់បែកទេហើយប្រែទៅតែម្នាក់បែកម្នាក់ទៀតទៀតបែកបាទទៀតបែកអូខេឥឡូវនេះមកទទួលបានមកបែកយ៉ាងម៉េចធ្វើឲ្យយ៉ាងណាក៏គាត់ខំខំបាទបាទយើងពីដាក់មើលអត់ហើយពលីចាប់បាននេះបាក់បាក់ទៅណាស់តារោវិញអូទៅកថាបាទបាក់មកវិញទៅបាក់ផងបាក់តារោព្រឹងព្រឹងអូអរគុណតាលោកបាបានចឹងហ៎បាទបាទយកទៅរកប្រគល់ផាសទៅវិញគូប្រកួតតាមខ្សែរបស់អាយុ22ឆ្នាំពីហេតុជាអ្វីក៏បានបានប្រកាសទីរបស់នេះបៃបន្ទុ